អូនទៀតនេះអីគេទាំងថ្ងៃចឹងអើយនឹងស្អីគេឯងនេះទាំងថ្ងៃមកហើយអញអីនេះណាចេះកាយច្រឹកអីហ៎ កាយចរិតអីគេខ្ញុំស្អាតប៉ុណ្្នឹងដែរបើដែរចាប់អារម្មណ៍ខ្ញុំសោះ ហេយអីបងយល់ណៃនេះបងមិនថាបងអត់ចាប់អារម្មណ៍ណៃទេបងមានមនុស្សដែលបងស្រឡាញ់ហើយ ចុះបាយស្រឡាញ់ស្រឡាញ់ទៅគ្រាន់តែថែមខ្ញុំទៅបានទេមែន មានកូនស្រីមួយទាំងមូលគាត់ឪលៀនចាន ពូ អឺអឺ ធ្វើអីពូអើយខ្ញុំនឹកពួកឯងនេះឲ្យពួកឯងមកពីពេញកាលពូអើយនឹកនេះ ពូសុំតបការងារមកលេងផ្ទះហ្នឹងមើលកូនតិចហ្នឹងណាកូនឯងលៀងចានហ្នឹងអាខ្ញុំស្អីទៀតទៅលៀងចាន ហ្នឹងហើយពូបានពួកឯងមកអញ្ចឹងណាក៏ស្រួលដែរមើលកូនមើលអីផងច្រាត់កើតទេពូអើយខ្ញុំថាខ្ជិលចង់និយាយនោះតែវែងឆ្ងាយពូ មែនទេពូពួកឯងមកចឹងល្អហើយតែរឿងកូនពួកឯងខ្ញុំនិយាយ10ថ្ងៃ20ថ្ងៃពីនេះទៅពេញនិយាយអស់ពូអើយមកមកកឆេ2កឆេ3កឆេនោះពួកឯងគួរតែណែនាំកូនផងពូណា ណែហើយថៃពូបងឯងហ្នឹងនិយាយហ្នឹងនិយាយឌៀមដាមឲ្យខ្ញុំហ្មងហ្នឹង កូនឯងឈប់និយាយបើកូនឯងល្អគេមិននិយាយទេហ្នឹងស្រាប់បងបងទេគេមកប្រាប់ឪ ឲ្យឯងតែអញ្ចឹងជឿតែសម្ដីគេសម្ដីកូនខ្លួនឯងមិនដែរជឿទេអញ្ចឹងមិនកូនរកផ្ដាបានហ្នឹងណា អេងនេះណៃជាមនុស្សល្អហើយអូនឯងស្អាតគ្រប់យ៉ាងគឺណៃមកទាំងអស់ប៉ុន្តែអ្វីដែលណៃមិនបាននោះគឺចិត្តរបស់ណៃឯងអូនឯងដឹងអត់បើបងជាមនុស្សមិនល្អពួកបងនេះខ្ញុំធ្វើបាបណៃឯងហើយអូនឯងគួរអាកាយខ្លួនទៅ មែនអូន កូនឯងសប្បាយចិត្តទេពេលដែលគេថាឲ្យពុកនៅមុខកូនឯងនេះអឺក្មួយពូអរគុណណាស់ដែលបានមកប្រាប់ ខ្ញុំនឹកពូឬពូថាមកពីពេញហើយខ្ញុំមកលេងពូសង្ឃឹមថានឹងបានជួបពូមិនឃើញអូនឥឡូវជួបអូនទៀតខ្ញុំអត់អារម្មណ៍និយាយលេងពីពូទេ ហ្នឹងហើយពូខ្ញុំទៅវិញណាអឺខ្ញុំមកជួបពូបានប៉ុណ្្នឹងឯងបាទ ទៅបាទអរគុណ មកទៅវិញ ទៅវិញណាពូ តើបងណា ទៅលេងទូរស័ព្ទវិញទុកឲ្យលៀងចាន អឺអូនទៀតនេះអីគេទាំងថ្ងៃចឹងអើយនឹងស្អីគេឯងនេះទាំងថ្ងៃមកហើយអញអីនេះណាចេះកាយច្រឹកអីហ៎ កាយចរិតអីគេខ្ញុំស្អាតប៉ុណ្្នឹងដែរបើដែរចាប់អារម្មណ៍ខ្ញុំសោះ ហេយអីបងយល់ណៃនេះបងមិនថាបងអត់ចាប់អារម្មណ៍ណៃទេបងមានមនុស្សដែលបងស្រឡាញ់ហើយ ចុះបាយស្រឡាញ់ស្រឡាញ់ទៅគ្រាន់តែថែមខ្ញុំទៅបានទេមែនហ៎គ្រាន់តែចង់ភ្លុកប្តីគេក៏ពិបាកដែរ ត្រូវហើយត្រូវតែបាក់ចឹងហើយព្រោះជាប្តីគេបើកន្លងហើយវាមិនអីទេតែនេះបងជាប្តីគេអូនមិនសមមិញណាបងខំតែប្រាប់ពូដល់ផ្ទះឥឡូវមកធ្វើយ៉ាងអញ្ចឹងទៀតហើយបងអត់យល់ណៃទេបងមែនតាបើណៃអស់ការហើយអានេះចេញពីបន្ទប់ហើយកុំឲ្យប្រពន្ធបងមកឃើញ អើយទៅក៏បានដែរធុញណាទៅរកបង្រត់វិញ យ៉ាប់ហ្មងកែមិនឡើងបងរាជគាត់នឹងគិតមិនទេ ហេមកពីណាមិនបានដើរចេញពីផ្ទះខ្ញុំចឹង អត់ដឹងទេបងអត់ដឹងទេអត់ដឹងទេបង បងហេម៉ៃមិនបានចេញមកដំណើរគ្នាមកអ៊ីងចឹង អូនអីអាអ៊ីងវាមកហបងហ្នឹងតែបងអត់មានព្រមអីមួយវាទេអូនឯងកុំយល់ច្រឡំណាអូន អើយអាអ៊ីងអាយចាំមើលអញនឹងអត់ហែងរួចខ្លួនទេអញតាមអញទៅដល់ផ្ទះហ្នឹង អូននេះអនឯងកុំឆើឆាវហ៎អឺបងឲ្យអាអ៊ីងហ៎អត់បានធ្វើអីមួយគ្នាទេអូនឯងកុំខឹងណាអូនណា អត់ឲ្យខ្ញុំខឹងទេចាំមើលអាអ៊ីងហើយមិនរួចខ្លួនពីខ្ញុំទេ បង្រត់បាយមុខខ្ញុំមើលស្អាតអត់ មកទៀតហ៎ហើយសួរចាប់អារម្មណ៍អីគេថ្ងៃមុនណាក៏ប្រាប់ដល់ឪហើយដល់ផ្ទះហើយហ្នឹងលំមានមុខមកសួរទៀតហ៎ហ៎ចាប់អារម្មណ៍អីគេ ចាប់អារម្មណ៍ខ្ញុំហ្នឹងហើយខ្ញុំវាស្អាតប្រពន្ធបាយនៅអត់ ណែអូនណាប្រពន្ធបងមិននៅជារឿងបបងឯងហើយមិនមកចង់អូសខ្លាយទៀតហ៎សួររស់ប្រពន្ធដើម្បីអីគេដើម្បីចង់ភ្លក់បងមែនណែអូនណាបងណាមិនមានជាមនុស្សប្រុសចិត្តងាយទេអូនឯងទៅរកណាបានរកទៅណាណាបងសុំវហើយកុំមកផ្ទះបងទៀតណាគេលោកបងប្រពន្ធបងមកឃើញលោកបែកក្បាលលំពីហ្នឹងទៅ បែកក្បាលបែកក្បាលទៅតែអារម្មណ៍ខ្ញុំពេលនេះមានអារម្មណ៍ថាដូចចង់បែកក្បាលដែរ ចរិតថោកទៀតណែបងអូនណាចរិតអូនឯនេះមួយជីវិតទៀតណាកែមិនឡើងផងណាអាសូទ្រង់ឪពុកផងគាត់ខំទៅធ្វើការនំពេញត្រុកដើម្បីណាដើម្បីតែកូនហើយតែកូនចរិតអន់ម៉ងម៉ងហ៎សួរថាឪពុកនេះយកមកទុកណាវិញហ៎ចេះខ្មាស់គេអត់ហ៎នេះចេះប្រើខូហ៎ណែអូនណាបងនិយាយនេះនិយាយជាលើកចុងក្រោយបើអូននេះមិនចេះស្ដាប់ទេណាប្រយ័ត្នលេងថក្តៅតោះឆាប់ថយយើងទៅ ហើយទៅក៏ទៅដែរដេញច្រើនម៉េះ គិតទៅមនុស្សយើងណា ប៉ុណ្ណឹងហើយនាងអារឿងតាក់ទងប្តីគេហ្នឹងហ៎លើកនេះហ่ะយើងគ្រាន់តែមកពមៀននឹងឯងទេប៉ុន្តែពមៀនលើកក្រោយទេណាអាចនឹងស៊ីតែកសិញឯនាង បងលេងខ្ញុំលេងខ្ញុំបាញ់មិនធ្វើចឹងណាខ្ញុំ មិនឲ្យយើងធ្វើទេចុះនាងឯងនេះបើវល់បប្តីយើងធ្វើអីហ៎ថ្ងៃក្រោយយើងប្រាប់នាងឯងឲ្យឈប់ណា នេះមិនធ្វើបាបកូនពូយើងហើយកូនមានរឿងអីបានគេធ្វើបាបកូនឯងអញ្ចឹងហ៎ អត់មានរឿងអីពុកអារឿងខ្ញុំទៅតាក់ទងមួយប្តីគេហ្នឹងពុកឥឡូវខ្ញុំដឹងខុសហើយពុក កូនឯងឃើញទេពុកប្រាប់រហូតអារឿងហ្នឹងកុំឲ្យពាក់ព័ន្ធជាមួយប្តីគេអានេះគេវាយប៉ុណ្ណឹងបើគេកាត់សម្រាប់កូនឯងពុកធ្វើម៉េច ណែពូពូឯងណាជួយបដៅកូនពូឯងផងកុំអញថ្ងៃក្រោយណាដល់យកប្តីគេចឹង អូនមានឯងមានរឿងអីគេមួយអាអ៊ីងហ្នឹងហ៎ វាយតែមានមកមកសួរខ្ញុំទៀតណាខ្ញុំមកបដៅវាក៏ដោយសារតែអារឿងដែលវាទៅតាក់ទងមកឯងហ្នឹង បងឆ្លងឯងនេះទៅធ្វើបាបគ្នាទៅអីគ្នាទៅដឹងអីគ្នាមិនយ៉ាងអ៊ីងដឹងខ្លួនណាពេលដែលខ្លួនឯងខុសនេះតែណាចេះកែអត់ បងខ្ញុំដឹងខុសហើយបងខ្ញុំជប់ទៅចឹងទៀតហើយបងពុកលើកលែងតយកូនផង កូនល្អហើយកូនឯងដឹងខុសចេះកែក្មួយកុំប្រកាន់កូនពូឯណាចាំពូបដៅកូនពូកុំឲ្យទៅប៉ះពាល់ដល់អ្នកភូមិទៀត អត់អីពូខ្ញុំលើកលែងធ្វើឲ្យពូហើយឥឡូវក៏ជប់ដែរអញ្ចឹងខ្ញុំទៅវិញណាពូមកអូនទៅវិញបងមិនសាមកដល់ណៃគិតទេ ហ្នឹងហើយកូនកូនឯងកែខ្លួនទៅអត់អីទេតា